ជាតិនេះឬជាតិណាបេះដូងមានតែរៀមរាព្រំលិខិនចោឲ្យអូនស្នេហ៍ស្ងួនម្នាក់ទេ អរគុណនេះអរគុណ ហឹម ហើយបងឯងដឹងអាវីតាមកពីណា មកពីសា អូបងឯងម្ចាស់ផ្ទះដឹកអ្នកនៅជាមួយទៅសារទៅអីអញ្ចឹងហ៎គេមើលមកសមដែរហី ហឹមគ្នាអត់ចេះឆ្លងខ្នល់ធំនោះផ្សារតឆ្លងខ្នល់ធំសិនបានទៅកើតគ្នាជីពីកបាក់ពីកបាក់ពីអំពើមហ្នឹង ហ្នឹងហើយគេមើលមកសមណាគេមើលមកមិនមែនខ្ញុំជាគូត្រឹងបងឯងទេអាវីតាជាគូត្រឹងបងឯងហ៎ អូយទៅនិយាយអីដល់ថ្នាក់ហ្នឹងអូនគ្នាក្មេងតែមួយហើយគ្រាន់តែជួយដប់គ្នាទៅបងដប់តែអញ្ចឹងរហូតហ្នឹងកាលពេលឯងមិនទាន់មកពីស្រុកក្រៅហ៎ អូអញ្ចឹងពេលខ្ញុំមកនៅធ្វើអញ្ចឹងម្ដងហ៎ មិនចេះបងធ្វើម៉េច ថ្ងៃក្រោយអត់ឲ្យខ្ញុំឃើញអញ្ចឹងទៀតទេណាអាវីតារកអីជីទៅបានរយអត់មានត្រូវដឹកទៅសងគ្នាអញ្ចឹងទេ ទៅទៅទៅចូលផ្ទះកុំនិយាយមុខផ្ទះនឹងខ្មាស់គេទៅទៅទៅនៅពីតាចូលផ្ទះអូយអាណៃសពបាជីអ្នកនៅជាមួយឡើងអាណៃ អូវេមកវេទៅប៉ា ធ្វើអីហ្នឹង ប្លែងគ្នាលេងថៃហឹមហើយវីតាកាត់អីហ្នឹង បែកគ្នាក្មេងដល់ពេលគ្នាបើកមកអាឃើញរូបភាពយើងបន្លែងនេះបន្លែងអីចឹងបែកគ្នាដូចភ័យគ្នាស្លន់គ្នានោះ ហឹមទឹកមុខអាវីតាមុនហ្នឹងណាមើលទៅដូចប្រច័នហ្មងឯងមិនចេះនេះ អាវីតាគាត់តែអ្នកនៅជាមួយបងហ្នឹងមកមានសិទ្ធអីប្រច័នបង ហើយបងឯងក៏អញ្ចឹងដែរសោអីអត់ព្រមចាក់ឯងឃើញគេចូលមកខ្មាស់គេចឹងអត់ បងទៅចាក់ទៅ មិនមកម៉ែធ្វើចឹងណាខ្ញុំ ខាត់បងមួយចេស្កាស្រឡាញ់គ្នាហី ប៉ុន្តែម៉ែធ្វើជាគូទៅដឹងគ្នាណាមិនបានធ្វើដល់ថ្នាក់ហ្នឹង អាការទៅនៅស្រុកគេតាមពីក្មេងអញ្ចឹងវារៀងកាត់អឺរ៉ុបអឺរ៉ុបខ្លះហើយគ្រាន់តែនៅក្នុងបន្ទប់បន្លែងគ្នាអញ្ចឹងវាមិនធន់ធ្ងរទេសម្រាប់អាការ បាយធ្វើហ្នឹងម៉ែចង់ឲ្យខ្ញុំឃើញឲ្យខ្ញុំឈឺចាប់ហ្នឹងមែន ហ្នឹងឯងតែបើកទ្វារបន្ទប់ចូលអាពេលគេកំពុងអញ្ចឹងធ្វើអី ត្រូវអីបើខ្ញុំអត់បើកទ្វារស្មានខ្ញុំឃើញម៉ែធ្វើអញ្ចឹងមែនស្មានខ្ញុំដឹងច្រកបាយអញ្ចឹងមែន ជួយមានតែប៉ះពាល់គ្នាណាអូនឯងបន្ទប់លើអាការបន្ទប់ក្រោមពេលណាបងទៅលើបងនេះមួយអូនឯងទៅបន្លែងគ្នាមួយអូនឯងទៅពេលណាមកក្រោមបងនេះមួយអាការទៅអូនឯងកុំធ្វើដឹងធ្វើលឺខ្លះទៅ អូអត់ធ្វើដឹងធ្វើលឺអញ្ចឹងម៉ែចង់ឲ្យខ្ញុំនៅបន្តទ្រាំមើលម៉ែអញ្ចឹងរាល់ថ្ងៃទៀតមែន ហើយឡើយអូនឯងបងធ្វើម៉េចនេះ មិនបានម៉ែត្រូវសួរខ្ញុំវិញខ្ញុំមានអ្នកត្រូវសួរម៉ែឯងបាយធ្វើអញ្ចឹងឲ្យខ្ញុំឃើញរាល់ថ្ងៃហ្នឹងមែនមានខ្ញុំហើយមានគាត់ទៀតបាយផងម៉ែប្រកាស បងមានអីនិយាយក្រៅពីអូនឯងទ្រាំទ្រាំសិនទៅអើយ ស្អីគេនេះបោះណាគេហ្នឹង ភាសាម៉ាក់ ស្អីគេ មិនទិញអីម៉ាក់ដល់ ស្អីគេចេះឲ្យភាសាភាសាហ្នឹងស្អីគេ គូស៊ីស៊ូប៉ាជី អញ្ចឹង អូណា អូ អានេះជួយដល់បញ្ហាកាពះពោះវៀនរដងបាត អូ ជួយសុខភាពភ្នែកបេះដូងជួយធ្វើឲ្យយើងមានធម៌ពលក្នុងរាងកាយល្អណាម៉ែ ហ្នឹងហើយម៉ែថាឃើញល្បីយូរណាស់ហើយតា អូល្បីយូរណាស់ហើយនិយាយទៅគឺថាលក់ដាច់ជិត10ឆ្នាំហើយម៉ែអឺហើយអ្នកដែលគេញ៉ាំទៅគឺសិតតែទទួលបាននៅសុខភាពល្អគ្រប់គ្នាឥឡូវនេះតន់គេបញ្ចុះតម្លៃនេះបាទខ្ញុំទិញឲ្យម៉ែនៅហូបហ្នឹងណា អញ្ចឹង ហើយមួយទៀតជួយគ្រប់គ្រងសម្ពាធឈាមម៉ែហើយបញ្ចេញជាតិពុលចេញពីរាងកាយរបស់យើងអាម៉ែអាសាកុសខ្យល់កុសអីហ្នឹងណាដាក់ទៅលែងកោសហើយបានម៉ែហើយម៉ែអាសាផ្ដាសាយញឹកញាប់ខ្ញុំក៏ញ៉ាំដែរអញ្ចឹងណាលែងសូវផ្ដាសាយទៀតម៉ែល្អអញ្ចឹងណានេះជាមួយមកឲ្យម៉ែញ៉ាំនេះ មើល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  ម៉ែញ៉ាំព្រឹកពីរគ្រាប់ហើយអាសៀលដាក់ពីរគ្រាប់ទៀតទៅអញ្ចឹងណានោះទឹកក៏ម៉ែយកទឹកមកហឹមស្រួលញ៉ាំទេម៉ែ មាននៅបបាក់ស្អីដាក់ទៅលេបដល់ភ្លាមហ្នឹង ហើយមួយទៀតហ្នឹងម៉ែគូស៊ីស៊ូប៉ាជីនេះជួយបំពេញសារធាតុរ៉ែនិងវីតាមីនដែលខ្វះខាតក្នុងរាងកាយយើងទីគឺល្អហ្មងណានិយាយទៅម៉ែ អឺណែមានលេខទូរស័ព្ទទេឲ្យលេខទូរស័ព្ទម៉ែមួយមក យកទៅអី កំងឲ្យគេដឹកមកឥឡូវឥឡូវហ្នឹង យកមកទៅអីទៀតខ្ញុំ យក ចាំទិញដែរ ទៅឲ្យអូនរោ អូយមានកាក់អីគេនឹកឃើញថាអូនរោអូនរោម៉ែឯងដែរ អឺចុះបើយើងសុខភាពល្អទៅចែកចាយប្អូនឲ្យសុខភាពល្អដែរបានអី ម៉ែខ្ញុំនេះគាត់លេខតាមខ្ញុំមើល មកហើយ និយាយទៅទិញតាមតំណាងចែកចាយទូទាំងប្រទេសក៏បានតាក់តងលេខក្រុមហ៊ុនក៏បានដែរយកនេះ081 9 4ដើម83យកយកមួយខ្សែទៀតទុកឲ្យហើយម៉ែ069 3 4ដើម99បាទហ្នឹងហើយតាក់តងទៅ តិចតិចតែ តែតែតែឥឡូវគេដឹកមកឲ្យ តែតែឥឡូវហ្មង បាទកុំឲ្យល្ងាចពេកហ្នឹងហើយ អើកាគាត់ឲ្យមកភាសាហ្នឹងកាបានទៅវិញ រឿងទៅវិញកូនអត់ទាន់គិតផងម៉ាក់ព្រោះដោយសារកូនចង់មកជើងនេះការមួយបងប្រែកឲ្យហើយសិន ណាចឹងក៏មុននោះ ម៉ែបខំឲ្យការព្រមការទេ ចាំរៀនចប់សិនដល់ពេលឥឡូវមកបខំចង់ការដល់ពេលគាត់ឯងធ្វើអីបញ្ញាបញ្ញាពេកម៉ែរៀបចំអត់ទាន់ទេណា អូយអត់អីទេម៉ាក់និយាយទៅតាមស្រួលទៅនាំចាំប៉ាម៉ាក់ខ្ញុំមកពីក្រៅដែរហ៎ អូហើយប៉ាម៉ាក់ខ្លួនឯងហ្នឹងមកកាល មកឆាប់ឆាប់ហ្នឹងឯងចាំខ្ញុំប្រាប់ម៉ាក់មុន អត់អីទេអញ្ចឹងហ៎ម៉ែជាម៉ែជាឪតាមតកូនទេបើសិនជាកូនចង់ការហើយអើកូការទៅបើសិនជាការឆាប់ឆាប់ក៏វាល្អដែរ ពេលនេះខ្ញុំគួរធ្វើអីបន្តទៀតគួរតែនៅឬក៏គួរតែចាក់ចេញហេតុអីក៏ជីវិតខ្ញុំជួបតែរឿងបែបហ្នឹងការចេញពីគ្រួសារអ្នកខរចេញមកនៅជាមួយគេ ដាក់ចិត្តស្រឡាញ់គេ ហើយចង់មនុស្សបោកប្រាស់ទៀតបើសិនជាខ្ញុំចាក់ចេញតើខ្ញុំគួរតែនៅណាទៅធ្វើការអី ហើយបានលុយមកពីណាដើម្បីផ្គត់ផ្គង់គ្រួសារប៉ុន្តែបើខ្ញុំនៅតែនៅខ្ញុំត្រូវធំត្រូវលាក់ទុកម្នាក់ឯងធំនឹងរឿងឈឺចាប់បែបហ្នឹងហើយត្រូវមកអង្គុយយំម្នាក់ឯងបែបហ្នឹងរហូតមែន